ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube អ៊ីមែលទី ពលរដ្ឋមានទី3អ្នកស្រីប៉ុនភួងបុផាវិលត្រឡប់មកវិញជាមួយនឹងការត្រៀមជាស្នាដៃថ្មីពលរដ្ឋមានទី4ចុងក្រោយលោកប្រជាទៅវាកាត់ភ្នែកដោយសារតែមូលហេតុមួយចាចឹងតទៅទៅនឹងរឿងរ៉ាវពលរដ្ឋមានសិល្បៈដែលនេះខ្ញុំបានជម្រាបជូនចាតទៅទៅនឹងមេតិការឥឡូវនេះតាមដានទាំងអស់គ្នាជាមួយនឹងពលរដ្ឋមានលំអិតមានក្នុងក្រាស់ឥឡូវល្បី តាមដំណឹងដែរទទួលបានការពីព្រឹកមិញនេះក្រុមចម្រៀងស្រីថ្មីបំផុតមួយក្រុមដែលប្រមូលផ្ដុំដោយយុវវ័យវ័យក្មេងនិងមានសម្រស់ស្រស់ស្អាតចំនួន 5នាក់នឹងហក់ចូលនៅក្នុងទីផ្សារតន្ត្រីរបស់កម្ពុជាឆាប់ៗនេះហើយក្រោយពីពួកគេមានក្រុមហ៊ុនធំមួយនៅពីក្រោយខ្នង ក្រុមតារាចម្រៀងមួយនេះគឺមានឈ្មោះថា FGG Fun Girls Group ក្នុងនោះសមាជិកទាំង 5 ដែលសុទ្ធតែមានវ័យក្មេងនិងមានរូបសម្រស់ស្រស់ស្អាតទី 1 គឺកញ្ញា Melody ទី 2 កញ្ញា Selina ទី 3 កញ្ញា Mila ទី 4 កញ្ញា Lemon និងទី 5 កញ្ញា Mai Mai តាមរយៈក្រុមហ៊ុន Fun Entertainment ដែលក្រុមហ៊ុនមេបញ្ជាក់ថានឹងរៀបចំកម្មវិធីសម្ពោធក្រុមតារាចម្រៀងថ្មីស្រីនេះឆាប់ឆាប់ហើយ នៅក៏នឹងមានការប្រកាសពីបទចម្រៀងនិពន្ធថ្មីមួយរបស់ក្រុមចម្រៀងស្រីស្អាតនេះផងដែរដែលមានចំណងជើងថា Heartbeat ក្រុម FGG នឹងធ្វើការបង្ហាញនៅទេពកោសលពួកគេបករួមទាំងការសម្ដែងរបស់ក្រុមចម្រៀងនារីកម្ពុជាថ្មីមួយក្រុមនេះផងដើម្បីឲ្យមានការទទួលស្គាល់ការស្រឡាញ់និងគាំទ្រពីសំណាក់មហាជនក៏ដូចជាជួយជំរុញលើកទឹកចិត្តនិងផ្តល់ឱកាសនិងអនាគតដ៏ល្អនៅក្នុងដំណើរឆ្ពោះទៅមុខ កាលបរិច្ឆេទពិតប្រាកដនៃកម្មវិធីសម្ពោធបទចម្រៀងនិពន្ធថ្មី Heartbeat និងក្រុមចម្រៀងនារីកម្ពុជាចាហ្វាន់ហ្គើលស៍ក្រុបនឹងប្រារព្ធធ្វើឡើងនៅថ្ងៃអាទិត្យទី 1 ខែវិច្ឆិកាឆ្នាំ2020ចាប់ពីម៉ោង 7:00យប់ដល់ម៉ោង 9:00កន្លះយប់នៅផ្សារទំនើប Eon Mall សានសុខជាន់បន្តដីចំពោះភ្ញៀវដែលបានចូលរួមទស្សនានឹងមានការផ្តល់ជូននូវវត្ថុអនុស្សាវរីយ៍របស់ក្រុមចម្រៀង FGG ផងដែរ កម្មវិធីនេះនឹងមានការអញ្ជើញចូលរួមក្រុមអធិបតីភាពអាចឧត្តមខឹមវុធីអគ្គនាយកនៃអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាអ្នកនាងយិនចៃអគ្គនាយកក្រុមហ៊ុន Fan Entertainment អ្នកនាងសំណាងពុទ្ធនីតំណាងក្រុមហ៊ុន Fan Entertainment និងប្រធានផ្នែកទំនាក់ទំនងសាធារណៈនិងគ្រប់គ្រងផ្នែកប្រព័ន្ធផ្សព្វផ្សាយសង្គមគណៈប្រតិភូមកពីទូរទស្សន៍ជាតិកម្ពុជានិងបុគ្គលិកក្រុមហ៊ុនចា Fan Entertainment ជាច្រើនរូបទៀត ចំណុចដែលគួរឲ្យកត់សម្គាល់មួយកាលពីចុងសប្តាហ៍មុននេះត្បិតថាមិនទាន់ដល់ថ្ងៃប្រកាសវត្តមានជាផ្លូវការប៉ុន្តែក្រុមចម្រៀងនារីកម្ពុជាដែលមានឈ្មោះកាត់ថា FGG បានចូលរួមក្នុងការប្រគំតន្ត្រីខារ៉ាបាវរបស់ស្ថានីយទូរទស្សន៍បាយ៉នរួចមកហើយក្រុមហ៊ុន Fun Entertainment គឺត្រូវបានបង្កើតឡើងនាដើមឆ្នាំ2020ក្រុមហ៊ុននេះទទួលបានជោគជ័យយ៉ាងខ្លាំងក្នុងការរៀបចំកម្មវិធីជ្រើសរើសធីតាឯកសង្ក្រាន្តឆ្នាំ2020កាលពីខែមេសានេះ ក្រុមហ៊ុនមានកំណងក្នុងការបណ្ដុះបណ្ដាលយុវជនយុវនារីគ្រប់រូបដែលមានជំនាញនិងទេពកោសល្យព្រមទាំងក្តីស្រមៃចង់ខ្លាយខ្លួនជាតារាដើម្បីបញ្ចេញនូវសមត្ថភាពលើឆាកជាតិនិងអន្តរជាតិក្នុងន័យជួយចែករំលែកនូវវប្បធម៌អរិយធម៌និងវិស័យទេសចរណ៍ជាតិឲ្យកាន់តែរីកសុះសាយទៅកាន់ឆាកអន្តរជាតិបន្ថែមទៀត ចាសជឹកឥឡូវនេះយើងបន្តជាមួយនឹងព័ត៌មានទី2ចាសគឺហេងចន្ទាប្រធានពេលមានជីវិតគូសំត្រឹមតែសុខចាសផ្លូវពីគុតតារាសម្ដែងស្រីដ៏មានសន្ទុះនឹងជាអតីត Miss Grand Cambodia ឆ្នាំ 2016 កញ្ញាហេងចន្ទាបច្ចុប្បន្នកាន់តែមានហាងឆេងខ្លាំងនៅក្នុងការងារសិល្បៈស្របពេលដែលរូបសម្រស់និងសមត្ថភាព ពីធម្មជាតិក៏អំណោយផលកាន់តែល្អឡើងជាក់ស្ដែងកាលពីពេលថ្មីៗនេះតារាស្រីរូបនេះគឺធ្វើឲ្យអ្នកគាំទ្រជាច្រើនសរសើរគ្រប់គ្នាជាមួយនឹងរូបសម្រស់របស់នាងក្រោយបានធ្វើការបង្ហោះប៉ុន្មានសន្លឹកនៅលើគណនីផ្ទាល់ខ្លួនដែលបានតុបតែងខ្លួនយ៉ាងស្រស់ស្អាតប្លែកភ្នែកក្នុងសម្លៀកបំពាក់បែបប្រពៃណីជាពណ៌ទឹកប្រាក់យ៉ាងស្រស់ស្អាតនិងស័ក្តិសមជានារីខ្មែរតែម្ដង ជាមួយគ្នានេះដែរអតីត Miss Grand Cambodia ឆ្នាំ 2016 រូបនេះក៏បង្ហោះរូបភាពជាមួយនឹងចាសសំណេរយ៉ាងចាក់ដោត
ប្រាប់ពីក្តីប្រាថ្នារបស់ខ្លួនថាមួយជីវិតនេះមិនសមអ្វីច្រើនទេដោយមានជីវិតគូចាស់សមមានតែក្តីសុខផ្លូវចិត្តនិងផ្លូវកាយសមតែប៉ុណ្ណឹងបានហើយក្រោយហេងចន្ទាបានបង្ហោះសារបែបនេះឃើញមានម្ចាស់គណនីមួយចូលខមមិនឆ្លើយតបផ្លេតថាមនុស្សស្រីគ្រប់រូបកាន់ប្រាថ្នាបែបនេះប៉ុន្តែមានមិនច្រើនប្រមាណទេដែលទទួលបានព្រោះឋានៈតួនាទីអំណាចបុណ្យស័ក្តិទ្រព្យសម្បត្តិនិងរូបសម្រស់ជាដើម ចាអញ្ចឹងសម្រាប់អំណងប្រាថ្នាតែពីគាត់របស់កញ្ញាហេងចន្ទាហ្នឹងគឺសុំតែចាសសេចក្តីសុខផ្លូវចិត្តនិងមួយទៀតចាសសេចក្តីសុខផ្លូវកាយបន្តមកព័ត៌មានយើងចាទី3អានេះវិញចាគឺអ្នកស្រីពាន់ភួងបុប្ផាដែលជាអ្នកនិពន្ធរឿងដល់ល្បីល្បាញមួយរូបចាអញ្ចឹងគាត់នឹងស្ងាត់មួយរយៈឥឡូវនេះគឺវិលត្រឡប់មកវិញជាមួយនឹងការត្រៀមនៅស្នាដៃថ្មីថ្មីជាច្រើន ផលិតកម្មភាពយន្តឆ្នាំអ្នកស្រីប៉ាន់ភួងបុប្ផាចាប់ផលិតបានភាពយន្តចាជាច្រើនគឺវិលត្រឡប់មកវិញជាមួយនឹងការត្រៀមស្នាដៃថ្មីក្នុងឱកាសប្រកាសសម្ពោធសៀវភៅប្រលោមលោកបាទខ្ញុំជាស្រីកាលពីថ្ងៃទី22ខែតុលាអ្នកស្រីបានឆ្លៀតបង្ហើបដំណឹងនៃការចេញថតភាពយន្តថ្មីមួយនិងជាភាពយន្តចុងក្រោយរបស់អ្នកស្រីគឺរឿងស្នាមស្នេហ៍សមុទ្ររៀម អ្នកស្រីប៉ាន់ភួងបុប្ផាបានបញ្ជាក់ថាអ្នកស្រីបានប្រមូលបានអ្នកនិពន្ធសៀវភៅប្រលោមលោកវ័យក្មេងនិងទេពកោសល្យចំនួន 5 នាក់និងបានបញ្ចេញស្នាដៃចំនួន2ហើយស្នាដៃទី1ដែលបានរួចចេញកាលពីមុននោះម្សិលមិញក្លឹបអ្នកនិពន្ធខ្មែរចាប៉ាកាមះចាគឺបានសម្ពោធស្នាដៃទី2ទៀតរឿងបាទខ្ញុំជាស្រី ជាប្រភេទប្រឡំលោកបែបកំប្លែងយ៉ាងកម្រនោះខណៈដែលកំណត់រឿងរបស់អ្នកស្រីនិងនិពន្ធដោយកញ្ញាអិនបូបូក្រៅអំពីការប្រកាសបើកសម្ពោធសិភើនេះលោកស្រីក៏ប្រកាសបញ្ចប់ផលិតភាពយន្តក្តោយក្រុមហេតផលថាអ្នកស្រីមានវ័យកាន់តែច្រើនលមុំដល់ពេលដែលអ្នកស្រីត្រូវសម្រាកខ្លះនិងត្រូវលែងពេលខ្លះសម្រាប់ខ្លួនឯងរួមទាំងយកពេលទៅធ្វើកិច្ចការផ្សេងទៀតដែលមិនសូវធ្ងន់ធ្ងរដោយការផលិតខ្សែភាពយន្តភាគដែលត្រូវការចំណាយព
ដែលស្រីទៅនឹងបើកផលិតភាពយន្តភាគរឿងកុមារី 20 បន្ទាប់ពីបញ្ចប់រឿងនេះហើយគឺអ្នកស្រីសំដកខ្លួនពីការផលិតរឿងប្រភេទចាស់រឿងភាគសម្រាប់ដាក់ទូរទស្សន៍នេះហើយទោះជាយ៉ាងណាពេលនៅសល់ពីនេះគឺអ្នកស្រីនឹងផ្ដោតចង់ក្រងក្រុមអ្នកនិពន្ធសរសេររឿងប្រលោមលោកជាប្រលោមលោកនឹងជំនួសវិញកិច្ចការនេះអ្នកស្រីបានបង្កើតក្លឹបអ្នកនិពន្ធខ្មែរបកការមាសដែលមានអាយុកាលជិត 2 ឆ្នាំហើយអ្នកស្រីនឹងយកពេលសល់ពីការផ្អាកផលិតរឿងមកផលិតសៀវភៅប្រលោមលោកវិញព្រោះតែលោ
chiết tăng ca nị giấy xó so xé nâng an. Cái nhà coi cao mô rực gọt ra thiên phần lại tiếp xa nây cầm rộng phiếp chôn. Mà chờ xin phát chạy bài smart và lọc lộc tí pi rồi bọc lập nơi đi bốn khám ai và cao mẹ rương bạc nhầm chứ xảy. Bạn bác xâm phốt nơi tí tăng rộng phiếp chôn cho mà chờ xin phát bài smart nông xa tầm nợp y ọn mùi. Cái nhà cao mô rực gọt ra thiên phần lại tiếp xa nây rộng phiếp chôn tầm nợp ní bàn công trô chung bố bếch cả cam rồi bọc ra lòng lộc. Đại cái nhà dô tha viên nâng chị ẩm nói phó mùi đó cả lời cầm bố cả án. Cả nâng cả bằng cao tầm lọc án siêu phẩy. Đối chân này hai cái nông niêm trẻ Major Simplex by Smart cái nhà bật chơi rỉ rỉ đại bàn cho ruộng cho tình địa cá ni đại bàn bắt đầu tì tăng sầm phốt nê rù xíl thằng ngày chả cả pi chả bần màn thằng ngày một nì chả chân sông bình chấp cho mùi nâng áp bộ đầm miền tị bấy là nê dân cần lệnh mà mơ bộ đầm miền trong cài được bỏ chân tệ tông tên nâng chả nê lộ online đó là bay cứ là bởi chả chả chẳng ai lên đi đái chả ba này chạy đo này lộ online sạch sọc chả nhanh là bởi giá cứ căn tại chỗ cháy pi một ngày tới một tháng ấy chưa bị xét cứ lối chỗ chấp chấp tại mặt đòn lớp pin này thời tiết là bởi giá chả có miên nè xong bảy đồng hai cứ ở pro số này đại chỉ rưỡi rưỡi này tầng pi tay tại switch fit tam mặt đại sừng cung phong đại đại lai chả cà pi mà sao mình đi phong đại nè niên phơi cả cắt trà bọc này đâm bảy bằng cán pi sờ sẹn trà bọc nè niên bắn top pi cái sầm hoa trăng trà bọc này nè hai là bị che thì rọ bừng ra đại niên thua về cắt cái sầm hoa trăng này nâng cứ chấm nuôn pram đòn tại hai chả mình thầm ở đây nội tế đại sao tại vậy căn tại chả mình chọn che pro không lục phong đại mà hai chun ban chun po ao
cha cà về cắt đi cứ chập chia nâng bán sọt sát đôi đám vinh phong đài cha chân bàn này thà cà về cắt ở bọc con mình chỉ lực tìm mùi nô tê cha cứ chỉ lực tìm pram hơi cha chân cứ tại tại mình cà cha về cắt bàn to bà đón hai bà đón tiết cha hai ta chọn xe chọn khmer nhé nè cha chân đi dùng mà rụt phiệp tới cứ khơi hai cha ta bỏ phần này nó phải lại cắt hai phim phim nắng mình toàn xe tê cha cứ nở hai cha nơi mình xem cha chân rụm lộn tơ mưa rồi chả nắng tơ tơ tụ bên nơi ta bỏ phần này để xe cha chân này không có sống bên chóp cho mùi nâng ở bộ đồng miên cha tiện tôm tên nâng rừng ràng nông xung cung xa lập bạc ở bó trên tay trầm bần nét ở con chú ca tạm đàn tu xa nào là bỏ lục nè cha chụp nha cho mùi nâng rụng nâng xem nâng video cái tiệt.